ដំបូន្មាន13ចំណុចនេះប្រាកដជាអាចជួយអ្នកបាន1ធ្វើជាមនុស្សមិនអាចទន់ជ្រាយមិនអាចអត់ទ្រាំគ្រប់រឿងនោះទេ មានពេលខ្លះក៏ត្រូវចេះវាយបកវិញដែរជីវិតមនុស្សលើលោកតែងតែមានរឿងខ្លះនិងមនុស្សខ្លះដែលយើងមើលមិនក៏ភ្នែកបើសិនជាអ្នកដទៃចេះតែធ្វើបាបអ្នកហើយខ្លួនឯងមិនចេះវាយបកវិញនោះនោះគេនឹងធ្វើបាបអ្នករហូត ចំពោះមនុស្សដែលចូលចិត្តធ្វើបាបអ្នកទន់ខ្សោយឲ្យតែអ្នកតបតគាត់វិញតែម្ដងលើកក្រោយគាត់លែងហ៊ានទៀតហើយ2មនុស្សមិនចុះសម្រងគ្នា ធ្វើល្អធម្មតានៅតែមុខបានហើយមិនចាំបាច់ប្រកែកដណ្ដើមយកឈ្នះចាញ់នោះទេចាញ់ជាព្រះឈ្នះជាមា3ត្រូវទុកសន្លឹកអាត់ចុងក្រោយឲ្យខ្លួនឯងជានិច្ចធ្វើឲ្យខ្លួនឯងនៅរក្សាតម្លៃបានរហូតទើបអ្នកមិនត្រូវបានគេទាត់ចោល 4មិនចាំបាច់ហៅមនុស្សទាំងអស់ថាជាបងប្អូននៅក្នុងឆាកជីវិតមនុស្សនៅពេលដែលអ្នកមានរឿងមានមនុស្សប្រមាណអ្នកដែលអាចជួយមិត្តភ័ក្តិពិតប្រាកដទៅគឺគ្រប់គ្រាន់ហើយ5ត្រូវធ្វើទំនាក់ទំនងជាមួយមនុស្សពូកែនិងមនុស្សមានសមត្ថភាពឲ្យច្រើនដោយពាក្យថាតាម10លានរកបាន1លានតាម1លានរកបាន10លាន6ធម្មតាត្រូវតែថែទាំសុខភាពឲ្យបានល្អ កុំឲ្យចាំដល់ពេលដែលលុយខំរកបានជាងពាក់កណ្ដាលជីវិតយកទៅចាយនៅមន្ទីរពេទ្យទើបដឹងខ្លួនថាស្ដាយក្រោយនោះអ្វីៗទាំងអស់នឹងហួសពេលហើយ7សម្ដីគ្មានប្រយោជន៍ព្យាយាមនិយាយឲ្យតិចបើសិនជាត្រូវហាមាត់និយាយគឺត្រូវធ្វើឲ្យអ្នកដទៃស្រួលស្ដាប់ត្រូវតែចងចាំថានិយាយច្រើនខុសច្រើន8ទំនាក់ទំនងសង្គមគឺជាការប្រើប្រាស់គ្នាទៅវិញទៅមក ខ្ញុំមានរឿងទៅរកអ្នកមកជួយ គេមានរឿងអ្នកក៏ទៅជួយគ្នាដែរបើសិនជាគេបានជួយអ្នកហើយបែរជាខ្លួនឯងគ្មានសមត្ថភាពជួយគេវិញនោះដូច្នេះទំនាក់ទំនងនេះយូរនឹងឆាប់គង់នឹងបាត់បង់ទំនាក់ទំនងគឺមានទៅមានមក មានតម្លៃចំពោះគ្នាទៅវិញទៅមកទើបអាចរក្សាបានយូរអង្វែង9នៅពេលដែលមនុស្សគ្មានលុយកុំទៅរកសាច់ញាតិរឹតតែមិនត្រូវទៅរកប្រភេទរង្វង់មិត្តភ័ក្តិដែលគ្មានន័យទាំងនោះនៅពេលដែលគ្មានលុយត្រូវខិតខំរកលុយកុំឈប់របស់គ្រប់យ៉ាងជាទូទៅត្រូវបានបង្កើតឡើងនៅពេលដែលអ្នកមានលុយខ្លួនឯងមានតែកាបូបលុយខ្លួនឯងពេញទេទើបអ្នកដទៃមិនហ៊ានមើលងាយមានទឹកមាត់ប្រៃក្នុងការនិយាយស្ដី10កុំទៅបង្អួតទ្រព្យសម្បត្តិត្រូវតែដឹងពីរបៀបរកលុយដោយស្ងៀមស្ងាត់មនុស្សសុទ្ធតែដូច្នេះមិនចង់ឲ្យអ្នកដទៃរស់នៅបានល្អរឹតតែមិនចង់ឲ្យអ្នកដទៃរស់នៅបានល្អជាងខ្លួនឡើយ11